ើតែមួយញាក់ឆ្វេងញាក់ស្ដាំគឺខំមិនស្អាតគឺក្រោបដែរគឺតាក៏ស្ងមកលើបងតើឡើងផ្លែមកបងផ្លែខ្ញុំដាច់ map មិនឃើញទេមកប្រាក់ដល់ឡើងមិនមកណានេះនេះណាបាយបាយអត់អស់មិនទេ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 នេះជីបងអាមកឡើងបងអាបងលឿនកិច្ចចាប់ហើយខ្ញុំខំឆ្វែលឲ្យហីអានោះតែមកពីចង្អាយបងនេះមកហើយអត់ចូលលើងហ្នឹងទៀតអើយអាបងចាញ់ពេកខែគុណអូស្នេហ៍បងហឹមអត់ទៅខាងណាស្បាយបងបងអូប្រដានៅរីកណោ I'm recalling a teammate បងតើមានបាយអូតើមកធៀង Thanks អរលេងមើលមិនពីលក្ខការវល់ដល់សោតនឹងគាត់តែតែវល់សោតទៅទៅពីមកបាញ់នេះក៏មកចាប់តែកន្លែងក្តារវិញ notify អាមៀងទុំទីននេះដកមកនេះចូលស្រួលសិនតើដៃតាមចុយមកវាបែកកំណត់តាមពួកអាវិចទ័រហ្នឹងហ្គេមពិបាកលេងដល់អើមានពួកអាឈួតវិចទ័រណែនាំលេងនេះនាងដែរអារឿងចោះទៅដើម្បីហត់ទៅយកប្របាយឡោះនាងគិតហត់ទៅយកប្របាយឡោះលីង